យបាយមាន់នេះបងបាយបាយហើយណាបាយហើយណាំបងអូឥឡូវឲ្យយើងការពារកូវីដចាចាជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះចង់ទៅណាថ្ងៃនេះចង់បាយមាន់ថ្ងៃនេះថ្ងៃសៅរ៍បងប្អូនអញ្ចឹងក៏ឆ្លៀតជូនកូនញ៉ាំបាយមាន់ស្រែបាទអញ្ចឹងបងប្អូនចង់ដឹងថាកន្លែងហ្នឹងពិសេសប៉ុណ្ណាឆ្ងាញ់ប៉ុណ្ណាបងប្អូនអញ្ជើញទស្សនាជាមួយខ្ញុំទាំងអស់គ្នាបងប្អូនបាទនៅខាងស្ពានថ្មចាស់យើងហ្នឹងបងប្អូនមកមុខសាលាខេត្តអញ្ចឹងចាំមើលទីជិះខ្ញុំបង្ហាញទីតាំងបងប្អូនអញ្ចឹងណាហើយថ្ងៃនេះខ្ញុំរវល់អញ្ចឹងខ្ញុំឆ្លៀតអត់បានធ្វើម្ហូបទេអញ្ចឹងក៏ឆ្លៀតថតកន្លែងញ៉ាំបាយមាន់ស្រែបងប្អូនមើលអញ្ចឹងណាបងប្អូនអញ្ចឹងបងប្អូនជើងទស្សនាបន្តទៀតបងប្អូនបាទអីគេរីយ៉ាប៉ាប៉ាឲ្យកន្លែងគេដាក់តាំងពីមាន់នេះខ្ញុំនិយាយផងវីដេអូនេះខ្ញុំធ្វើដល់បងគឺហើយវីដេអូនេះដែរsponsor ពីបងទីណាក់ពងហ៎អូនហ្នឹងហើយគាត់គាត់នៅកាលីហ្វ័រញ៉ាគាត់ស្ពោនបាទអញ្ចឹងក៏សូមអរគុណបងមែនទែនបាទឥឡូវអញ្ជើញទស្សនាតាមផ្លូវទាំងអស់គ្នាបងប្អូនបាទ Let's go ឡើយយ៉ាង
ăn mất con. Đi nhắm sạch ăn tắt đi. Nè nè nè. Bà hai ăn đi tôm này nè nè nè. Mòn cả khói nhít tôm con. Nhít tôm. Ngâm ngâu chứ bông bông chiên thế đấy lâu ta cho lụa nha mà nó ngã thao để cho lụa này sai mẹ nè. Lòng ơi ơi bà nói. Ôi bọn ơi, nhóm dậy tam tròn bọn nhóm khai chất bánh tê bọn nhóm khai chất nè. Nơi con này sẵn. Đấy. Cái này
តែថាគាត់ខ្មាស់ទៅតែប្រុសច្បាស់ទៀតបាទចូលចូលចានិយាយប្រុសហើយច្បាស់ញ៉ាំខាញ់ញ៉ាំខាញ់ទៅសម្រាប់បីទឹកនេះយកពូនទឹកហ្នឹងទៀតហ្នឹងឡើងទៅពូនឡើងទៅមិនទៅ